ជំរាបសួរអស់លោកអ្នកទាំងអស់គ្នាជាទីមេត្រីជាថ្មីម្ដងទៀតខ្ញុំបាទសូមស្វាគមន៍អស់លោកអ្នកមកកាន់មេរៀនសាបាស្គូលប្រចាំសប្ដាហ៍ដែលមេរៀនរបស់យើងនៅពេលនេះមានចំណងជើងថាបុគ្គលម្នាក់ដែលយើងត្រូវការបំផុតសម្រាប់លោកអ្នកដែលចង់បានមេរៀននេះប្រើប្រាស់នៅលើទូរស័ព្ទដៃ អលោកអ្នកជាទីមេត្រីយើងត្រូវតែរៀននៅក្នុងសាលារបស់ព្រះយេស៊ូវព្រះទ្រង់សពព្រះហឫទ័យនិងប្រទានពរដល់យើងរាល់គ្នានៅពេលដែលយើងបានទទួលយកនូវកិច្ចព្រមព្រៀងដ៏ពិសេសរបស់ទ្រង់នោះឯងប៉ុន្តែទ្រង់មិនអាចប្រទានព្រះពរដល់យើងបានទេប្រសិនបើយើងមិនព្រមទទួលយកនូវអ្វីដែលព្រះយេស៊ូវបានធ្វើពលីកម្មសម្រាប់យើងនៅលើឈើឆ្កាងនោះជារឿយៗ យើងបានព្យាយាមខំស្រវាចាប់យកព្រះពរទាំងនោះដោយខ្លួនឯងដោយគិតថាយើងអាចប្រឹងប្រែងដើម្បីទទួលបាននូវការសពព្រះទ័យពីព្រះជាម្ចាស់ឬក៏ធ្វើឲ្យខ្លួនយើងស័ក្តិសមនឹងព្រះពររបស់ទ្រង់ប៉ុន្តែគំនិតនេះវាពិតជាខុសឆ្គងទៅទេយើងត្រូវតែសម្លឹងមើលទៅកាន់ព្រះយេស៊ូវវិញដោយមើលរំលងខ្លួនឯងទៅត្រូវយើងត្រូវតែជឿថាទ្រង់ជាព្រះអង្គសង្គ្រោះដែលមានប្រជញ្ញៈរស់ យើងមិនត្រូវគិតថាទង្វើល្អរបស់យើងនឹងជួយសង្គ្រោះយើងបាននោះឡើយសេចក្តីមេត្តាករុណារបស់ព្រះយេស៊ូវគឺជាក្តីសង្ឃឹមតែមួយគត់របស់យើងព្រះជាម្ចាស់បានប្រទាននៅសេចក្តីសន្យាតាមរយៈព្រះគម្ពីរអេសាយជំពូក 55:7ថាត្រូវឲ្យមនុស្សអាក្រក់បោះបង់ចោលផ្លូវរបស់ខ្លួនហើយឲ្យមនុស្សទុច្ចរិតចោលគំនិតអាក្រក់របស់ខ្លួនដែររួចត្រូវឲ្យគេត្រឡប់មកឯព្រះយេហូវ៉ាវិញ នោះទ្រង់នឹងអាណិតមេត្តាដល់គេគឺឲ្យវិលមកឯព្រះនៃយើងរាល់គ្នាត្បិតទ្រង់នឹងអត់ទោសឲ្យជាបរិបូរណ៍យើងត្រូវតែទុកចិត្តលើសេចក្តីសន្យារបស់ព្រះនេះយើងមិនត្រូវយល់ថាអារម្មណ៍គឺជាសេចក្តីជំនឿនោះឡើយយើងត្រូវតែជឿទុកចិត្តលើព្រះឲ្យបានពេញលេញយើងត្រូវតែពឹងផ្អែកលើព្រះយេស៊ូវនិងអ្វីដែលទ្រង់បានធ្វើពលីកម្មសម្រាប់ជួយសង្គ្រោះយើង ពីព្រោះទ្រង់ជាព្រះអង្គសង្គ្រោះរបស់យើងរាល់គ្នាហើយនោះព្រះជាម្ចាស់នឹងប្រទានឲ្យយើងរាល់គ្នានូវជំនួយដែលយើងត្រូវការចាំបាច់នៅសប្តាហ៍នេះយើងនឹងសិក្សាអំពីសំណេររបស់ហោរាអេសាយដើម្បីសិក្សាបន្ថែមទៀតអំពីសេចក្តីពិតដ៏សំខាន់នៅក្នុងព្រះគម្ពីរព្រះគម្ពីរអេសាយជំពូក 58:3ប្រជាជនបានសួរព្រះថាយើងខ្ញុំបានតមអត់ហេតុអ្វីបានជាទ្រង់មិនឃើញសោះ យើងខ្ញុំបានបញ្ឈឺចិត្តខ្លួនហេតុអ្វីបានជាទ្រង់មិនយកចិត្តទុកដាក់ដូច្នេះប្រជាជនយល់ថាព្រះជាម្ចាស់ឥតមានបន្ទូលតបពួកគេក្នុងកាលដែលពួកគេបានអំពាវនាវរកព្រះអង្គឲ្យជួយសង្គ្រោះខ្លួននោះប៉ុន្តែនៅក្នុងព្រះគម្ពីរអេសាយជំពូក 59:1បានចែងថាមើលព្រះហស្តនៃព្រះយេហូវ៉ាមិនមែនរួញខ្លីដែលនឹងជួយសង្គ្រោះមិនបាននោះទេព្រះការទ្រង់ក៏មិនបានទៅជាធ្ងន់ ដែលនឹងស្ដាប់មិនលឺនោះដែរលោកអេសាយបានឆ្លើយតបថាព្រះអាចជួយសង្គ្រោះពួកគេហើយទ្រង់ក៏បានផ្ទៀងព្រះការស្ដាប់នៅពាក្យទូលអង្វររបស់ពួកគេដែរព្រះគម្ពីរអេសាយជំពូក 59:2បន្តចែងប្រាប់ទៀតថាគឺជាអំពើទុច្ចរិតរបស់ឯងរាល់គ្នាដែលបានខណ្ឌជាកណ្ដាលឯងហើយនឹងព្រះនៃឯងទេតើហើយអំពើបាបរបស់ឯងរាល់គ្នាបានបាំងព្រះភ័ក្ត្រទ្រង់ មិនឲ្យឯងឃើញដល់ម្លេះបានជាទ្រង់មិនព្រមស្ដាប់ទេតើខគម្ពីរនេះបង្ហាញប្រជាជនកំពុងធ្វើអ្វីខ្លះដែលបណ្ដាលឲ្យព្រះបានងាកចេញពីសេចក្តីអធិដ្ឋានរបស់ពួកគេនោះព្រះជាម្ចាស់បានសម្រេចមិនយកប្រតិយតុកដាក់ចំពោះរាជរបស់ទ្រង់ឡើយពីព្រោះអំពើទុច្ចរិតរបស់ឯងរាល់គ្នាដែលបានខណ្ឌជាកណ្ដាលឯងដូចដែលមានចែងនៅក្នុងព្រះគម្ពីរអេសាយជំពូក 59:2ចង់សម្ដែងឲ្យយើងឃើញថាអំពើបាបនេះឯងដែលធ្វើឲ្យចំណងតាក់ទងរវាងយើងនិងព្រះមានការប្រឆាហោរាអេសាយបានចំណាយពេលជាច្រើនទៀតនៅជំពូក 59ដើម្បីនិយាយអំពីប្រធានបទមួយនេះប្រវត្តិសាស្ត្ររបស់មនុស្សជាតិបានបង្ហាញយើងថាលោកអេសាយពិតជានិយាយត្រឹមត្រូវណាស់អំពើបាបអាចបំផ្លាញទំនាក់ទំនងរវាងយើងជាមួយនឹងព្រះជាម្ចាស់ វាក៏អាចបណ្ដាលឲ្យយើងបាត់បង់ជីវិតអស់កលជានិច្ចបានដែរអំពើបាបមិនបានបង្វែរព្រះចេញពីយើងទេប៉ុន្តែវាបានបង្វែរយើងចេញពីព្រះវិញទេតើព្រះគម្ពីរលោកុបាទជំពូក 3:8បានចែងថា
រួចមកមានលឺសំឡេងព្រះយេហូវ៉ាដ៏ជាព្រះដែលទ្រង់យើងមកក្នុងសួនច្បារនៅពេលថ្ងៃល្ហើយនោះអាដាមនិងប្រពន្ធគាត់ក៏ពួននឹងព្រះយេហូវ៉ាដ៏ជាព្រះនៅកណ្ដាលដើមឈើក្នុងសួនច្បារអស់លោកអ្នកជាទីមេត្រីតើឧទាហរណ៍នៃអំពើបាបនេះបានបង្ហាញយើងយ៉ាងដូចម្ដេចអំពីបញ្ញត្តិដ៏សំខាន់ក្នុងព្រះគម្ពីរដែលយើងទើបតែបាននិយាយនេះអំពើបាបគឺជាការងាកបែរចេញពីព្រះជាម្ចាស់ បញ្ហាដែលកើតឡើងដោយសារតែអំពើបាបនិងបណ្ដាលឲ្យយើងងាកចេញពីព្រះកាន់តែឆ្ងាយទៅឆ្ងាយទៅអំពើបាបបានបំបែកយើងរាល់គ្នាចេញពីព្រះជាម្ចាស់តើនេះដោយសារតែព្រះជាម្ចាស់មិនបានព្យាយាមនាំយើងត្រឡប់មករកទ្រង់វិញឬមិនមែនទេព្រះគម្ពីរទាំងមូលបានបង្ហាញប្រាប់យើងពីរបៀបដែលព្រះជាម្ចាស់ព្យាយាមនាំយើងត្រឡប់មកឲ្យទ្រង់វិញហេតុផលដែលនាំឲ្យអំពើបាបបំបែកបំបាក់ យើងបានគឺដោយសារតែអំពើបាបបានបំបែកបំបាក់យើងចេញពីព្រះនិងសេចក្ដីស្រឡាញ់របស់ទ្រង់ហេតុនេះហើយរឿងដែលសំខាន់គឺថាយើងរាល់គ្នាមិនត្រូវអោបក្រសោបបាបនៅក្នុងជីវិតរបស់យើងទៀតឡើយព្រះគម្ពីរអេសាយ ចំពោះ 59 បានបង្ហាញយើងរាល់គ្នាអំពីទិដ្ឋភាពនៃអំពើបាបព្រះគម្ពីរក៏បានសម្ដែងឲ្យយើងឃើញនៅសេចក្ដីសង្ឃឹមដែរតើអ្នកណាខ្លះបានធ្វើបាបព្រះគម្ពីរបានប្រាប់យើងនៅចម្លើយនោះ គឺថាមនុស្សរាល់គ្នាបានធ្វើបាបនោះហើយជាមូលហេតុដែលយើងត្រូវការព្រះដើម្បីជួយសង្គ្រោះនិងអត់ទោសបាបដល់យើងរាល់គ្នាលោកសាវកពលក៏មានការយល់ស្របនឹងគំនិតនេះដែរដែលលើកឡើងថាត្បិតគ្រប់គ្នាបានធ្វើបាបហើយព្រះគម្ពីររ៉ូម ចំពុក3ខ19និងខ23ដូច្នេះតើព្រះជាម្ចាស់អាចនិយាយថាយើងគ្មានទោសពៃ ហើយមិនដែលធ្វើបាបសោះយ៉ាងដូចម្ដេចទៅព្រះពិតជាអាចនឹងជួយសង្គ្រោះយើងបាននៅពេលដែលយើងព្រមទទួលយកនៅការសគត់របស់ព្រះយេស៊ូសម្រាប់យើងរាល់គ្នាដោយសេចក្តីជំនឿព្រះគម្ពីររ៉ូមជំពូក3ខ 21 ដល់ខ 9 បានចែងថាប៉ុន្តែឥឡូវនេះក្រៅពីក្រឹត្យវិន័យសេចក្តីសច្ចរិតផងព្រះដែលមានទាំងក្រឹត្យវិន័យនិងពួកហោរាធ្វើបន្ទាល់ឲ្យផងនោះបានលេចចេញមកហើយ គឺជាសេចក្តីសច្ចរិតរបស់ព្រះដែលបានដោយសារសេចក្តីជំនឿជឿដល់ព្រះយេស៊ូគ្រីស្ទក៏សម្រាប់គ្រប់អស់អ្នកណាដែលជឿផងត្បិតគ្មានខុសអំពីគ្នាទេពីព្រោះគ្រប់គ្នាបានធ្វើបាបហើយខ្វះមិនដល់ស្រីល្អនៃព្រះតែដោយពឹងដល់ព្រះគុណទ្រង់នោះបានរាប់ជាសច្ចរិតទៅទេដោយសារសេចក្តីប្រោសលោះដែលនៅក្នុងព្រះគ្រីស្ទយេស៊ូអស់លោកអ្នកជាទីមេត្រីតើខគម្ពីរទាំងនេះ បានប្រាប់យើងដោយម្ដេចខ្លះអំពីរបៀបដែលព្រះជាម្ចាស់ជួយសង្គ្រោះយើងតើសេចក្តីពិតក្នុងព្រះគម្ពីរបានផ្ដល់ឲ្យយើងនៅសេចក្តីសង្ឃឹមអ្វីខ្លះដែរក្នុងអំឡុងពេលដែលព្រះជាម្ចាស់វិនិច្ឆ័យទោសរិះរបស់ទ្រង់នោះជាការពិតណាស់ព្រះជាម្ចាស់ទ្រង់នឹងវិនិច្ឆ័យយើងរាល់គ្នាដោយផ្អែកទៅលើឥរិយាបថនិងការប្រព្រឹត្តរបស់យើងម្នាក់ៗរៀងខ្លួនប៉ុន្តែអាកប្បកិរិយានិងទង្វើល្អរបស់យើងរាល់គ្នា មិនបានជួយសង្គ្រោះយើងនោះទេពំនោះយើងរាល់គ្នានឹងលែងបានសង្គ្រោះដោយសារសេចក្តីជំនឿហើយការប្រព្រឹត្តឬទង្វើល្អរបស់យើងរាល់គ្នាបង្ហាញថាយើងបានសង្គ្រោះហើយឬអត់តែប៉ុណ្ណោះការប្រព្រឹត្តរបស់យើងរាល់គ្នាមិនអាចជួយសង្គ្រោះយើងបានទេសូម្បីតែពេលនេះនិងនៅពេលដែលព្រះនឹងបំពេញភារកិច្ចរបស់ទ្រង់ជាចៅក្រមក៏ដោយទង្វើល្អឬការប្រណិប័តតាមក្រឹត្យវិន័យរបស់ព្រះដើម្បីឲ្យបានសង្គ្រោះ វាបានហួសពេលបាត់ទៅហើយសម្រាប់យើងនោះក្រឹត្យវិន័យរបស់ព្រះបានត្រឹមតែសម្ដែងឲ្យយើងបានស្គាល់ពីបាបរបស់យើងតែប៉ុណ្ណោះនោះហើយគឺជាទួនាទីរបស់ក្រឹត្យវិន័យសេចក្តីជំនឿសម្ដែងចេញតាមរយៈសេចក្តីស្រឡាញ់ព្រះវិញ្ញាណនៃព្រះជាម្ចាស់បានចាក់បំពេញនៅសេចក្តីស្រឡាញ់របស់ព្រះក្នុងចិត្តរបស់មនុស្សម្នាក់ៗសេចក្តីស្រឡាញ់នេះបានសម្ដែងឲ្យឃើញថា មនុស្សម្នាក់ៗមានសេចក្តីជំនឿដ៏រស់លើព្រះយេស៊ូវហើយរាល់ទង្វើនិងការប្រព្រឹត្តរបស់យើងរាល់គ្នាបានបង្ហាញពីសេចក្តីជំនឿដ៏រស់របស់យើងយើងអាចដឹងថាយើងបានសង្គ្រោះកាលណាយើងគោរពតាមក្រឹត្យវិន័យរបស់ព្រះចំពោះកាតព្វកិច្ចរបស់ទ្រង់ជាចៅក្រមព្រះជាម្ចាស់ទ្រង់ទតមើលនៅផលផ្លែរបស់យើងដែលជាភស្តុតាងនៃសេចក្តីជំនឿនៅក្នុងចិត្តរបស់យើងរាល់គ្នាព្រះជាម្ចាស់ ទ្រង់ទតមើលតែទង្វើរបស់យើងដែលបានប្រព្រឹត្តក្រោយពីយើងបានថ្វាយជីវិតរបស់យើងដល់ព្រះយេស៊ូវហើយប៉ុណ្ណោះអំពើបាបទាំងអស់
ដែលយើងបានប្រព្រឹត្តមុនពេលទទួលសេចក្តីសង្គ្រោះរបស់ព្រះយេស៊ូវនោះត្រូវបានអត់ទោសឲ្យនិងគ្របបាំងដោយសារព្រះលោហិតរបស់ទ្រង់រួចទៅហើយព្រះគម្ពីរអេសាយជំពូក60ខ1ដល់ខ2បានចែងថាចូលក្រោកឡើងហើយភ្លឺមកចុះត្បិតពន្លឺរបស់ឯងបានមកដល់ហើយសិរីល្អនៃព្រះយេហូវ៉ាក៏បានរះឡើងដល់ឯងដែរត្បិតមើលសេចក្តីងងឹតនឹងគ្របលើផែនដីហើយសេចក្តីសោកសង្ឃនឹងគ្របលើអស់ទាំងជនជាតិតែព្រះយេហូវ៉ានឹងរះឡើងភ្លឺដល់ឯងហើយគេនឹងឃើញស្រីល្អនៃទ្រង់ស្ថិតនៅលើឯងតើអ្វីទៅជាបញ្ញត្តិដ៏សំខាន់ដែលបានឃើញនៅទីនេះហើយក៏ត្រូវបានឃើញនៅក្នុងព្រះគម្ពីរទាំងមូលផងដែរនោះតើបញ្ញត្តិនេះផ្ដល់សេចក្តីសង្ឃឹមអ្វីខ្លះដល់យើងយើងបានឃើញទិដ្ឋភាពដែលព្រះនឹងធ្វើសម្រាប់រាជរបស់ព្រះអង្គបន្ទាប់ពីពួកគេមានសេរីភាពពីនគរបាប៊ីឡូនផែនការនេះបានរាប់បញ្ចូលទាំងព្រះអង្គសង្គ្រោះដែលនឹងជួយរំដោះមនុស្សទាំងឡាយឲ្យរួចផុតពីអំពើបាបព្រះគម្ពីរអេសាយជំពូក60ខ3បានចែងថាអស់ទាំងសាសនឹងមូលគ្នាមកឯពន្លឺរបស់ឯងហើយស្ដេចទាំងប៉ុន្មាននឹងមកឯរស្មីដែលភ្លឺចេញពីឯងក្នុងកាលដែលឯងរះឡើងតើអ្នកណាជាពន្លឺដែលគ្រប់ទាំងស្ដេចនិងក្រុមមនុស្សចូលមកគាល់នោះអស់លោកអ្នកជាទីមេត្រីនៅក្នុងភាសាហេប្រឺពន្លឺនេះបង្ហាញយើងពីស្ត្រីម្នាក់ស្ត្រីនោះគឺបានបង្ហាញដោយទីក្រុងស៊ីយ៉ូនដែរយើងនឹងសិក្សាអំពីទីក្រុងនេះនៅចុងបញ្ចប់នៃខព្រះគម្ពីរអេសាយជំពូក59ខ20ដូច្នេះអស់ទាំងមនុស្សដែលនៅលើផែនដីនឹងមកឯក្រុងស៊ីយ៉ូនពួកគេត្រូវបានគ្របដណ្ដប់ទៅដោយស្បៃអន្តការពួកគេនឹងធ្វើដំណើរទៅឯទីក្រុងស៊ីយ៉ូនដោយសារតែពន្លឺដែលភ្លឺចែងចាំងនៅទីនោះពន្លឺដ៏ភ្លឺចាំងចែងនេះគឺជានិមិត្តរូបនៃសិរីរុងរឿងរបស់ព្រះជាម្ចាស់សិរីរុងរឿងនេះបានសម្ដែងឲ្យឃើញនៅក្នុងអង្គព្រះយេស៊ូវក្រុងស៊ីយ៉ូនគឺជាឈ្មោះមួយទៀតរបស់ទីក្រុងយេរូសាឡឹមនៅពេលដែលលោកអេសាយបានរៀបរាប់អំពីទីក្រុងគាត់ពិតជាចង់មានន័យសម្ដៅទៅលើប្រជាជនរបស់ព្រះព្រះគម្ពីរអេសាយជំពូក60បានលើកឡើងបន្ថែមទៀតអំពីគំនិតដែលយើងបានសិក្សានៅខាងដើមមនុស្សទាំងឡាយនៅលើផែនដីបានធ្វើដំណើរទៅក្រុងយេរូសាឡឹមដោយសារពន្លឺពន្លឺគឺជានិមិត្តរូបនៃសិរីរុងរឿងរបស់ព្រះជាម្ចាស់ស្រីល្អនេះបានមកដល់ទីក្រុងនៅពេលដែលព្រះយេស៊ូវបានយាងមកយកកំណើតជាមនុស្សនៅលើផែនដីនេះព្រះជាម្ចាស់បានត្រាស់ហៅលោកអាប់រ៉ាហាំនិងកូនចៅចំនួនក្រោយរបស់គាត់ដើម្បីនាំព្រះពរទៅដល់មនុស្សទាំងអស់នៅលើផែនដីដូច្នេះការតាំងសញ្ញារវាងព្រះនិងលោកអាប់រ៉ាហាំក៏មានចំណែកសម្រាប់មនុស្សទាំងអស់ផងដែរលោកអេសាយចង់នាំមនុស្សរបស់លោកវិលទៅរកផែនការដំបូងរបស់ព្រះបានធ្វើសម្រាប់ពួកគេវិញនៅពេលដែលទ្រង់បានត្រាស់ហៅពួកគេមកជារាជរបស់ព្រះអង្គនោះព្រះបានត្រាស់ហៅពួកគេឲ្យសម្ដែងនូវសេចក្តីស្រឡាញ់របស់ទ្រង់ដល់មនុស្សគ្រប់គ្នានៅលើផែនដីព្រះបានត្រាស់ហៅបុគ្គលម្នាក់ដែលកំពុងនិយាយនេះហើយក៏ចាក់បំពេញនូវព្រះវិញ្ញាណរបស់ទ្រង់មកលើលោកដែរការនោះបានបង្ហាញឲ្យឃើញថាបុគ្គលរូបនេះពិតជាព្រះអង្គសង្គ្រោះហើយទ្រង់ក៏ជាព្រះដែលបានចាក់ប្រេងតាំងដើម្បីជួយសង្គ្រោះមនុស្សឲ្យរួចពីបាបតើអ្វីទៅជាការងាររបស់ព្រះអង្គសង្គ្រោះលោកអេសាយបានបរិយាយប្រាប់យើងថាព្រះវិញ្ញាណនៃព្រះអង្គម្ចាស់យេហូវ៉ាទ្រង់សន្ធិដ្ឋលើខ្ញុំពីព្រោះព្រះយេហូវ៉ាទ្រង់បានចាក់ប្រេងតាំងខ្ញុំឲ្យផ្សាយដំណឹងល្អដល់មនុស្សទាល់ក្រទ្រង់បានចាត់ខ្ញុំឲ្យមកដើម្បីនឹងប្រោសមនុស្សដែលមានចិត្តសង្រេងនិងប្រកាសប្រាប់ពីសេចក្តីប្រោសលោះដល់ពួកឆ្លើយហើយពីការដោះលែងដល់ពួកអ្នកដែលជាប់ចំណងព្រះគម្ពីរអេសាយជំពូក61ខ1តើនេះជាមនុស្សម្នាក់ដែលយើងបានស្គាល់រួចមកហើយមែនដែរឬទេកាលពីយើងសិក្សានៅក្នុងព្រះគម្ពីរអេសាយនៅខាងដើមនោះអស់លោកអ្នកជាទីមេត្រីព្រះគម្ពីរអេសាយជំពូក61ខ2បានចែងថាដល់ពេលដែលព្រះជាម្ចាស់ទ្រង់សម្ដែងព្រះហឫទ័យមេត្តាករុណារបស់ទ្រង់ដល់រាជរបស់ទ្រង់ហើយអ្នកដែលបានចាក់ប្រេងតាំងដើម្បីមករំដោះរាជអ៊ីស្រាអែលឲ្យមានសេរីភាពនៅពេលនោះបានប្រកាសប្រាប់ពីឆ្នាំដែលព្រះយេហូវ៉ាទ្រង់សពព្រះហឫទ័យក្នុងឆ្នាំពិសេសនេះព្រះនឹងបង្ហាញដល់រាជទ្រង់នៅជំនួយដ៏ពិសេសនៅក្នុងព្រះគម្ពីរលេវីវិន័យជំពូក25ខ10បានចែងថាត្រូវឲ្យឯងរាល់គ្នាញែកឆ្នាំទី50នោះទុកជាបរិសុទ្ធ
ព្រមទាំងប្រកាសប្រាប់សេចក្តីប្រោះលួសបើបំរើដល់មនុស្សទាំងអស់នៅពេញក្នុងស្រុកផងឆ្នាំនោះជាឆ្នាំសោមនស្សដល់ឯងរាល់គ្នាដែលឯងនឹងត្រឡប់ទៅនៅឯទឹកដីរបស់ឯងរាល់គ្នារៀងខ្លួនបានហើយនឹងត្រឡប់ទៅនៅនឹងញាតិសន្តានរបស់ខ្លួនវិញ ខនេះបង្ហាញយើងអំពីអ្វីដែលបានកើតឡើងនៅឆ្នាំសោមនស្សដ៏រីករាយនេះជាដំណឹងល្អសម្រាប់មនុស្សដែលបង្ខំចិត្តលក់ដីប្រចាំគ្រួសារឬធ្វើជាបាវបម្រើគេឥឡូវនេះប្រជាជនទាំងនេះអាចទទួលបានដីធ្លីនិងសេរីភាពរបស់ខ្លួនមកវិញឆ្នាំពិសេសដែលបានសម្ដែងនៅក្នុងព្រះគម្ពីរអេសាយជំពូក 61ខ 2នេះគឺជាឆ្នាំមេត្តាករុណាប៉ុន្តែវាមានអត្ថន័យជ្រាលជ្រៅជាងនេះទៅទៀត ឆ្នាំពិសេសមួយនេះគឺជាពេលវេលាដែលអ្នកត្រូវបានចាក់ប្រេងតាំងជាព្រះមហាក្សត្រនិងមកប្រកាសអង្គទ្រង់នឹងបង្ហាញថាព្រះអង្គជានរណាដែលរំដោះរាជរបស់ព្រះអង្គឲ្យមានសេរីភាពនិងផ្ដល់ឲ្យពួកគេមានជីវិតថ្មីឡើងវិញនៅសម័យព្រះគម្ពីរស្ដេចដែលគ្រងរាជច្រើនតែងតែប្រកាសថាមនុស្សដែលជំពាក់បំណុលគេនោះពុំចាំបាច់សងវិញទេ ព័ន្នកិច្ចរបស់អ្នកដែលបានចាក់ប្រេងតាំងគឺលើសពីការជួយប្រជាជនឲ្យរួចផុតពីទាសភាពឬបំណុលដីធ្លីនោះទៅទៀតទ្រង់ក៏ជួយសម្រាលទុក្ខលំបាករបស់ប្រជាជននិងព្យាបាលដល់អស់អ្នកដែលមានចិត្តក្រំក្រៀព្រមទាំងប្រទៀននៅជីវិតថ្មីដល់ពួកគេផងដែរទ្រង់នឹងប្រកាសពីឆ្នាំដ៏ពិសេសនៃការសពព្រះទ័យពីព្រះអម្ចាស់ទ្រង់ក៏ប្រកាសផងដែរថាទ្រង់នឹងដាក់ទោសដល់មនុស្សអាក្រក់ នៅក្នុងព្រះគម្ពីរអេសាយជំពូក 61ព្រះអង្គសង្គ្រោះបានចែកចាយដំណឹងល្អអំពីសេចក្តីល្អផ្សេងៗដែលទ្រង់នឹងធ្វើដូច្នេះតើហេតុអ្វីបានជាទ្រង់សន្យាថាទ្រង់នឹងមកដាក់ទោសដល់មនុស្សដែលចូលចិត្តធ្វើអំពើអាក្រក់តើនេះជាដំណឹងល្អដែរឬទេបើមែនតើហេតុអ្វីតើការសន្យានេះកើតឡើងនៅពេលណាទៅនៅពេលដែលព្រះយេស៊ូវគង់នៅស្រុកណាសារ៉េតទ្រង់បានអានបទគម្ពីរអេសាយជំពូក 61នេះទ្រង់បានអានផ្នែកដំបូងនៃខ 2ថាព្រះជាម្ចាស់បានចាត់ខ្ញុំឲ្យប្រកាសប្រាប់ពីឆ្នាំដែលព្រះយេហូវ៉ាទ្រង់សពព្រះហឫទ័យព្រះគម្ពីរអេសាយជំពូក 61ខ 2ក្រោយពីបានអានចប់នោះព្រះយេស៊ូវទ្រង់ចាប់តាំងមានបន្ទូលថានៅថ្ងៃនេះបទគម្ពីរនេះបានសម្រេចនៅត្រចៀកអ្នករាល់គ្នាហើយព្រះគម្ពីរលូកាជំពូក 4ខ 21ព្រះយេស៊ូវបានជ្រើសមិនអានឃ្លាបន្ទាប់នៅក្នុងខដដាលនេះដែលនិយាយថា ព្រះនឹងយើងខ្ញុំនឹងសងសឹកផងនោះទេព្រះយេស៊ូវបានយាងមកដើម្បីរំដោះមនុស្សចេញពីអំណាចសាតាំងព្រះយេស៊ូវទើបតែចាប់ផ្ដើមបំពេញប៉ុនកិច្ចនេះតែប៉ុណ្ណោះដូច្នេះពេលវេលាដែលព្រះនឹងដាក់ទោសដល់មនុស្សអាក្រក់មិនទាន់បានមកដល់នៅឡើយទេនៅក្នុងព្រះគម្ពីរអេសាយជំពូក 61ថ្ងៃដែលព្រះនឹងដាក់ទោសដល់មនុស្សអាក្រក់គឺប្រៀបបានទៅនឹងថ្ងៃនៃការវិនិច្ឆ័យទោសរបស់ព្រះដ៏គួរឲ្យរន្ធត់ ថ្ងៃនោះនឹងបានជាថ្ងៃគួរឲ្យភ័យរន្ធត់ញាប់ញ័រចំពោះអស់អ្នកដែលបដិសេធមិនទទួលយកការលើកលែងទោសពីព្រះជាម្ចាស់ថ្ងៃនោះនឹងមកដល់នៅពេលដែលព្រះយេស៊ូវយាងមកដើម្បីសង្គ្រោះលោកីនេះឲ្យរួចពីបាបព្រះយេស៊ូវនឹងយកជ័យជំនះលើខ្មាំងសត្រូវរបស់ទ្រង់ព្រមទាំងជួយរំដោះរាជរបស់ព្រះអង្គឲ្យមានសេរីភាពដែរព្រះយេស៊ូវបានប្រកាសអំពីការចាប់ផ្ដើមនៃពេលវេលា ដែលព្រះជាម្ចាស់បានបង្ហាញសេចក្តីមេត្តាករុណារបស់ទ្រង់ប៉ុន្តែចង់បញ្ចប់នៃពេលវេលានោះនឹងមកដល់នៅពេលដែលព្រះយេស៊ូវយាងមកវិញជាលើកទី2តើព្រះជាម្ចាស់អាចជាព្រះនៃសេចក្តីស្រឡាញ់ហើយក៏ជាព្រះដែលនឹងកាត់ទោសដល់មនុស្សអាក្រក់យ៉ាងដូចម្តេចតើវាសមហេតុផលដែរឬទេឬក៏ការដាក់ទណ្ឌកម្មរបស់ទ្រង់គឺជាផ្នែកមួយនៃសេចក្តីស្រឡាញ់របស់ទ្រង់ទេដឹងអស់លោកអ្នកជាទីមេត្រី មនុស្សម្នាក់ម្នាក់សុទ្ធតែបានដិតដាមទៅដោយកំហុសជាច្រើននៅក្នុងជីវិតប្រាជ្ញារបស់យើងរាល់គ្នាពិតជាមានកម្រិតណាស់យើងមិនមែនតែងតែប្រព្រឹត្តនៅសេចក្តីយុត្តិធម៌នៅពេលដែលយើងវិនិច្ឆ័យនិងដាក់ទណ្ឌកម្មអ្នកដទៃនោះឡើយប៉ុន្តែព្រះតែងតែផ្ដល់នូវភាពយុត្តិធម៌ជានិច្ចមានតែទ្រង់ទេដែលអាចផ្ដល់នូវសេចក្តីយុត្តិធម៌និងមានពោពេញទៅដោយសេចក្តីមេត្តាករុណានៅពេលដែលទ្រង់ដាក់ទណ្ឌកម្មដល់មនុស្សអាក្រ
ថាព្រះយេស៊ូវបានក្រោកឈរឡើងនៅចំពោះមុខបណ្ដាជនប្រៀបបីដូចជាគ្រូបង្រៀនម្នាក់ទ្រង់បានពន្យល់នៅបទគម្ពីរសញ្ញាចាស់ដែលបានចែងអំពីព្រះអង្គទ្រង់ផ្ទាល់ទ
ទ្រង់បានមានបន្ទូលអំពីព្រះអង្គសង្គ្រោះដែលប្រៀបបីដូចជាមនុស្សម្នាក់ដែលនឹងយាងមកជួយសង្គ្រោះដល់មនុស្សដែលរងទុក្ខក្រំគ្រាព្រះអង្គសង្គ្រោះនឹងប្រទាននូវសេរីភាពមកដល់ពួកឆ្លើយព្រមទាំងប្រោសអស់អ្នកដែលមានជំងឺក្រំគ្រានិងខ្វាក់ខ្វិនពិការឲ្យបានជាផងទ្រង់នឹងបង្ហាញមនុស្សទាំងឡាយនៅលើលោកីយ៍នេះឲ្យបានយល់អំពីសេចក្តីពិតរបស់ព្រះគម្ពីរជាការពិតណាស់របៀបដែលព្រះយេស៊ូវទ្រង់បានបង្រៀននោះគឺពិតគួរឲ្យស្ញប់ស្ញែងណាស់ពាក្យពេចន៍របស់ទ្រង់បានដកជាប់នៅក្នុងក្រអៅបេះដូងរបស់បណ្ដាជនគ្រប់រូបគ្នាដោយអំណាចជេស្ដាដែលពួកគេមិនធ្លាប់ឆ្លងកាត់ពីមុនមកព្រះយេស៊ូវបានយាងមកដើម្បីបំបែកនៅរនាំងទាំងឡាយរវាងព្រះជាម្ចាស់និងមនុស្សមានបាបចោលចេញប្រជាជនមានបទពិសោធន៍ដូចជាលោកម៉ូសេដែរពួកគេបានមើលឃើញនៅអ្វីដែលភ្នែកមនុស្សមិនអាចមើលឃើញព្រះវិញ្ញាណបរិសុទ្ធក៏បានប៉ះពាល់ចិត្តរបស់ពួកគេពួកគេឆ្លើយតបទៅកាន់ព្រះយេហូវ៉ាដោយពាក្យថាអាមែនហើយពោលសរសើរដំកើងដល់ព្រះជាម្ចាស់អស់លោកអ្នកជាទីមេត្រីថ្ងៃនោះនឹងមកដល់នៅពេលដែលព្រះជាម្ចាស់នឹងដាក់ទោសដល់មនុស្សដែលចូលចិត្តធ្វើអំពើអាក្រក់មិនព្រមកែប្រែនេះគឺជាថ្ងៃដែលព្រះនឹងបង្ហាញសេចក្តីខ្ញាល់យ៉ាងសាហាវរបស់ព្រះអង្គប្រឆាំងនឹងអំពើបាបតើអ្នកណាអាចឈរនៅក្នុងគ្រាដែលព្រះអង្គម្ចាស់ទ្រង់នឹងយាងមកម្ដងទៀតបានមនុស្សបានមានចិត្តរឹងទាស់នឹងព្រះវិញ្ញាណរបស់ព្រះប៉ុន្តែនៅថ្ងៃនោះសេចក្តីខ្ញាល់របស់ព្រះនឹងចាក់ទម្លុះចិត្តរបស់មនុស្សដែលបដិសេធមិនព្រមទទួលស្គាល់សេចក្តីពិតអំពីព្រះយេស៊ូវមិនយូរប៉ុន្មានព្រះនឹងដាក់ទោសមនុស្សមានបាបទាំងឡាយតើគ្រូគង្វាលខ្លែងខ្លាយនឹងអាចជួយការពារមនុស្សមានបាបបានដែរឬទេនៅថ្ងៃនោះតើព្រះនឹងលើកលែងទោសចំពោះបុគ្គលដែលចូលចិត្តដើរតាមវងមនុស្សដែលមិនគោរពតាមច្បាប់របស់ព្រះដែរឬទេតើវាជាការពេញនិយមសម្រាប់យើងទេវានឹងមានបញ្ហាទេប្រសិនបើមនុស្សជាច្រើនចូលចិត្តយើងនោះមនុស្សខ្លះធ្វើហាក់បីដូចជាពួកគេមិនខ្វល់អំពីអ្វីដែលនឹងកើតឡើងនៅពេលខាងមុខឡើយប៉ុន្តែពួកគេក៏ត្រូវតែគិតដោយប្រុងប្រយ័ត្នអំពីចម្លើយចំពោះបញ្ហាចោទទាំងនេះដែរពួកគេត្រូវតែសម្រេចចិត្តថាតើពួកគេជឿលើអ្វីអស់លោកអ្នកជាទីមេត្រីសូមឲ្យអត្ថន័យនៃមេរៀននេះបានប្រកបទៅដោយព្រះពរសម្រាប់អស់លោកអ្នកទាំងអស់គ្នាក្នុងការចម្រើនសេចក្តីជំនឿនិងសេចក្តីសង្ឃឹមរបស់អស់លោកអ្នកជាមួយនឹងព្រះជាម្ចាស់ដែលទ្រង់នឹងយាងមកវិញនៅពេលឆាប់ឆាប់ខាងមុខនេះជាចុងបញ្ចប់នៃមេរៀននេះខ្ញុំសូមលើកយកនៅខព្រះគម្ពីរមួយទុកជាចំណងដៃដល់អស់លោកអ្នកទាំងអស់គ្នាគឺនៅក្នុងព្រះគម្ពីរអេសាយជំពូក60ខ3បានចែងថាអស់ទាំងសាសនឹងមូលគ្នាមកឯពន្លឺរបស់ឯងហើយស្ដេចទាំងប៉ុន្មាននឹងមកឯរស្មីដែលភ្លឺចេញពីឯងក្នុងកាលដែលឯងរះឡើងកម្មវិធីនេះនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតនៅសប្ដាហ៍ក្រោយសូមព្រះជាម្ចាស់ទ្រង់ប្រទានពរអាមែន